ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃព្រហស្បតិ៍ 11 រោចខែផល្គុនឆ្នាំវកអត្តសក្តិពុទ្ធសករាជ 2055 ជាដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមាន ក្រសួងការបរទេសកម្ពុជាថាការវាយតម្លៃរបស់សមាជិកសភាអាស៊ានមានចេតនាទុច្ចរិត តុលាការកំពូលស្វែងរកបុគ្គលពីរនាក់ផ្សេងទៀតដែលសង្ស័យថាជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មលើលោកបណ្ឌិតកែមលី អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី 47 ចាស់សម្រាប់ចុងមកចាប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនេតិទស្សនៈនិងមតិពលរដ្ឋខ្មែរស្ដីអំពីព្រមលិខិតនិងកម្មផល ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន ក្រសួងការបរទេសកម្ពុជាថាការវាយតម្លៃរបស់សមាជិកសភាអាស៊ានមានចេតនាទុច្ចរិត លោកសុកសានរាយការណ៍ជូនព័ត៌មាននេះក្រសួងការបរទេសកម្ពុជាបានហៅការលើកឡើងរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សថាមានចេតនាទុច្ចរិតបន្ទាប់ពីអង្គការនេះបានវាយតម្លៃទាបចំពោះបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា ក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃពុធទី 22 មីនាឆ្នាំ 2020ក្រសួងការបរទេសកម្ពុជាបានហៅរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សថាមានទស្សនៈចង្អៀតចង្អល់និងខ្មៅងងឹតបន្ទាប់ពីអង្គការនេះបានលើកឡើងថារដ្ឋាភិបាលកម្ពុជាបានធ្វើទុកបុកម្នេញលើក្រុមបកប្រឆាំងអ្នកការពារសិទ្ធិមនុស្សនិងកែច្បាប់ស្តីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសមុនការបោះឆ្នោតមកដល់ អង្គការនេះចាត់ទុកថាស្ថានភាពបែបនេះគឺធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នស្នូលរបស់ជាតិនិងលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម្ពុជាដោយថាអាចនឹងនាំកម្ពុជាទៅរកការដឹកនាំបែបផ្តាច់ការបើមិនគ្មានកិច្ចអន្តរាគមន៍ពីអន្តរជាតិនោះទេប៉ុន្តែក្រសួងការបរទេសបានច្រានចោលការលើកឡើងនេះដោយហៅរបាយការណ៍អង្គការនេះថាជាការវាយតម្លៃខ្មៅងងឹតគ្មានមូលដ្ឋានត្រឹមត្រូវនិងថាអង្គការនេះជាក្រុមតូចតាចនិងពុំត្រូវបានទទួលស្គា
មានទូនីតិដោះស្រាយបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានក្រសួងការបរទេសថាការលើកឡើងរបស់អង្គការនេះកំពុងរំលោភគោលការណ៍អាស៊ានដែលហាមមិនអោយជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋជាសមាជិកអាស៊ានទាក់ទងនឹងបញ្ហានេះដែរការពីម្សិលមិញរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទៀបាញ់បានថ្លែងការពីការដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នថាកំពុងដើរតាមគន្លងប្រជាធិបតេយ្យលោកទៀបាញ់បានឆ្លើ
ការគ្រប់គ្រងដឹកនាំប្រទេសរបស់រដ្ឋាភិបាលបពាជិជននិងការរីកចម្រើនរបស់កម្ពុជានោះទេស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នត្រូវបានមជ្ឈដ្ឋានអន្តរជាតិរួមមានសមាជិកសភាអឺរ៉ុបសហរដ្ឋអាមេរិកនិងសមាជិក
ជាសភាអាស៊ានបានបង្ហាញក្តីព្រួយបារម្ភជាបន្តបន្ទាប់ថាកម្ពុជាមានការបំពានសិទ្ធិមនុស្សនិងថារដ្ឋាភិបាលកំពុងដឹកនាំទៅរករបបឯកបកដោយសារតែការច្បាប់គណៈបកនយោបាយថ្មីនេះយ៉ាងណាក៏ដោយសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថារដ្ឋាភិបាលមានសិទ្ធិបដិសេធទៅនឹងការវិនិច្ឆ័យអក្រក់ពីខ្លួនតែលោកថាការវិដំឡៃទៅលើសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលមិនអាចកំណត់ដោ
ទូឡាការកំពុងស្វែងរកបុគ្គលពីរនាក់ផ្សេងទៀតដែលសង្ស័យថាជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មលើលោកបណ្ឌិតកែមលីលោកឈឹមគឹមត្រីជំរាបជូនព័ត៌មាននេះក្រៅពីលោកគូបសំឡាប់តុលាការកំពុងស្វែងរកបុគ្គលពីរនាក់ផ្សេងទៀតដែលសង្ស័យថាជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មលើលោកបណ្ឌិតកែមលីបុគ្គលទាំងពីរនាក់នោះគឺជាអ្នកលោកកំភ្លើងឲ្យលោកជួយសំឡាប់និងអ្នកនាំលោកជួយសំឡាប់ឲ្យស្គាល់លោកបណ្ឌិតកែ
ដែលប្រកាសទូខំហោះរបស់លោកជួបសម្លាប់រួចហើយចៅក្រុមជំនុំជម្រះក៏បានសម្រេចបំបីចំណុំឬជីពីរតាមសំណើរបស់ព្រះរាជអាជ្ញាដែលដើរតួនាទីជាដាមម្ដងសំណុំរឿងដែលត្រូវបានបំបីនោះគឺព្រះរាជអាជ្ញាសូមបន្តស្វែងរកអ្នកដទៃផ្សេងទៀតដែលជាប់ពាក់ព័ន្ធក្នុងអង្គការកម្មលើលោកបណ្ឌិតកែមលីយកយងផានិតមិនទ្វីរបស់លោកជួបសម្លាប់បានប្រាប់សារព័ត៌មានថាមានបុគ្គលពីរនាក់ផ្សេងទៀតដែលព្រះរាជអាជ្ញានឹងបន្តស្វែងរកនិ
ដែលបានចាប់ខ្លួនលោកបណ្ឌិតកែមលីនៅថ្ងៃទី16ខែកក្កដាឆ្នាំ2016រហូតមកដល់ពេលនេះតុលាការមិនទាន់រកឃើញអ្នកជាប់ពាក់ព័ន្ធផ្សេងទៀតក្រៅតែពីឈ្មោះជួបសម្លាប់នោះទេសមត្ថកិច្ច បានចាប់លោកជួបសម្លាប់នៅក្នុងថ្ងៃដែលកើតហេតុនោះតែម្ដងលោកជួបសម្លាប់ធ្លាប់បានសារភាពថាលោកពិតជាបានបាញ់សម្លាប់លោកបណ្ឌិតកែមលីពិតមែនខ្ញុំឈឹមគឹមត្រីវិសុខម៉ែប៉ុស្តិ៍ KPR រីការព្រីធានីភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី45នៅឆ្នាំ 1945 បារាំងត្រូវដកថយពីឥណ្ឌូចិនលោកចេងកញ្ចោបម្រើក្នុងកងយោធាខេមរៈភូមិន្ទក្នុងឋានរណរៈសាជាអនុសេនីតូនៅផ្នែកសឹករងក្រសួងនគរបាលជាតិខេត្តបាត់ដំបងថ្ងៃមួយលោកចេងប្រទះឃើញមេខ្មែរវិតមិញម្នាក់ឈ្មោះកើតដើរកណ្ដាលទីក្រុងបាត់ដំបងនៅដៃមានពាក់នាឡិកាលោកអិនលោកចេងក៏សូមអញ្ជើញលោកកើតទៅការិយាល័យដើម្បីសាកសួរព័ត៌មានផ្សេងៗលោកកើតបានរាយរ៉ាប់យ៉ាងក្បោះក្បាយដូចតទៅ ហេតុដែលវិញមិញចាត់ការដាក់អន្តរខ្សែត្រៀមរងចាំវេកំតិចក្បួនកងវើបារាំងបានតនពេលវេលាគឺដោយសារវិតមិញបានបញ្ចុះចារកិច្ចជាខ្សែបណ្ដាញសម្ងាត់មួយនៅកណ្ដាលទីក្រុងបាត់ដំបងក្រុមចារកិច្ចនេះមានលោកគង្ងៀនវ៉ាន់វ៉ាងជាវិជ្ជបណ្ឌិតលោកគង្ងៀនវ៉ាន់ប៉ាជានាយសហក្រិនលោកគង្ងៀនវ៉ាន់ដាវជាស្មៀននៅសាលាខេត្តបាត់ដំបងឈ្មោះនេះ បានបើកសាលារៀនឈ្នួលមួយជាភាសាយួនដែលមានប្រពន្ធជាគ្រូបង្រៀនសាលានេះ ជាទីប្រជុំយ៉ាងស្ងៀមស្ងាត់របស់ចារជនវិតមិញឈ្មោះហ៊ូថាញ់សុកជាប្លង់តុងកាន់កាប់លិខិតចេញនៅសាលាខេត្តបាត់ដំបងកូនស្រីរបស់យូននេះឈ្មោះហ៊ូកឹមយ៉ុងជាប្រពន្ធរបស់លោកគៀងអិនហ៊ូថាញ់សុកមានភារកិច្ចរៀបការផ្សេងៗនៅខេត្តវិតមិញឲ្យតាន់ពេលវេលានៅយប់ដែលវិតមិញចាប់លោកគៀងអិននិងកំទេចក្បួនកងវើបារាំងនោះលោកហ៊ូថាញ់សុកជាអ្នករៀបការ ហើយដែលមានឈ្មោះកើតនេះជាមេបញ្ជាការរងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់ប្រទេសកម្ពុជាប្រចាំនៅភូមិឡាចកើតបានពោលបន្តទៀតថាពេលដែលបុដោយចាប់លោកគៀងអិនបានវាចងដៃចងភ្នែករួចបណ្ដាលចូលទៅកាន់ព្រៃខាងលិចភូមិឡាចវាវាធ្វើបាបសួរចម្លើយយ៉ាងច្រើន
ទីបំផុតវាសួររកបានទីលំនៅយុវនារីខ្មែរម្នាក់ឈ្មោះទៀងដែលលោកគៀងអិនជួយរំដោះចេញពីកម្ពុជាក្រោមតាំងពីខែកក្កដាឆ្នាំ 1948ពេលនោះលោកគៀងអិនខឹងយ៉ាងខ្លាំងក៏ឆ្លើយយ៉ាងកំបុតកំបុយថាមិនដឹងមិនអីទេមេវៀតមិញក៏វាធ្វើទារុណកម្មលើរូបលោកលុះត្រាតែស្លាប់ទៅមេវៀតមិញក៏ដោះនាឡិកាដៃរបស់ខ្មោចលោកគៀងអិន ហត់មកឲ្យឈ្មោះកើតជាអនុសាវរីនៃមហាជោគជ័យនេះលោកអនុសេនីយ៍តូចេងទំរាំតែដឹងថាមានខ្សែបណ្ដាញវៀតមិញនៅបាត់ដំបងវាហួសពេលទៅហើយវៀតមិញចាក់ចេញផុតពីទីក្រុងបាត់ដំបងទៅនៅសល់តែហ៊ូថាញ់សុកម្នាក់គត់ដែលនៅពេលនោះសាលាខេត្តក៏បណ្ដឹងចេញពីមុខងារហើយនិរទេសពីខេត្តបាត់ដំបងរហូតមានសំណួរឡើងថាហេតុម្ដេចលោកគៀងអិនសុកចិត្តស្លាប់កាលពីនឹងទៀង លោកគៀងអិនជាខ្មែរកម្ពុជាក្រោមម្នាក់ដែលស្គាល់ក្រយៅយួនច្បាស់ណាស់បងប្រុសរបស់លោកម្នាក់ត្រូវវៀតមិញសម្លាប់លោកដឹងថាទោះបីជាលោកប្រាប់ទីកន្លែងនឹងទៀងឬមិនប្រាប់វានៅតែសម្លាប់លោកដដែលព្រោះវៀតមិញមានគម្រោងសម្លាប់អ្នកចេះដឹងខ្មែរឲ្យផុតពូជលោកគៀងអិនជាកូនប្រុសទី2របស់លោកតាគៀងស្រីនិងយាយថាឈីញាវកើតនៅថ្ងៃទី15ខែ2ឆ្នាំ1925នៅភូមិក្នុងស្រុកឃុំទ្វីងលើយ ស្រុកចូវថាញ់ខេត្តត្រាវិញក្រោយពីប្រឡងជាប់ឌីប្លូមនៅសាលានកម៉ាក្រុងភ្នំពេញឆ្នាំ1946លោកស្ម័គ្រចិត្តទៅធ្វើគ្រូបង្រៀននៅសាលាវត្តប្រតិសិននីក្រោតក្នុងឆ្នាំ1946ឆ្នាំ1946វៀតមិញចាប់ចងបងប្រុសបង្ការរបស់លោកជាគ្រូបង្រៀននាំយកទៅបាត់បន្ទាប់មកវៀតកុងតាមដានចាប់ខ្លួនលោកទៀត ដោយដឹងខ្លួនតាន់លោកក៏សម្រេចចិត្តរត់ចោលដំណែងគ្រូចូលធ្វើទីហានបារាំងនៅថ្ងៃទី16ខែ10ឆ្នាំ1946មានឋានន្តរៈជាពលបាលតូលនិងជាលេខាធិការអ្នកបកប្រែនៅក្រសួងសន្តិសុខជាតិនៃទីក្រុងប្រៃនគរចំណែកនាងទៀងនាងធ្លាប់បាក់ស្បាតខ្លាចវៀតមិញនាងហ៊ានជួលផ្ទះមួយតម្លៃ200ដុល្លារស្ថិតនៅមុខបន្ទាយទីហានជើងក្រហមដើម្បីការពារអាយុជីវិត ព្រោះនៅពេលនោះវៀតមិញបញ្ចេញសកម្មភាពខ្លាំងក្លានិងខូខើណាស់ក្នុងរយៈពេលដែលវៀតមិញចាប់ខ្លួនលោកគៀងអិននាងទៀងឥតបានដឹងរឿងនេះទេព្រោះមានទូរលេខមួយច្បាប់ពីឪពុកនាងឲ្យធ្វើដំណើរទៅត្រាវិញជាប្រញាប់ដើម្បីនឹងទៅយកប្អូនបង្កើតកឹមច័ន្ទអាយុ14ឆ្នាំដែលត្រូវវៀតកុងបំរុងចាប់បញ្ជូនទៅប៉េកាំងនិងក្មួយរបស់នាងឈ្មោះកឹមវណ្ណាអាយុទៅតែ6ឆ្នាំកំព្រាឪពុកម្ដាយ ឪពុករបស់នាងបានលួចបណ្ដោះអ្នកទាំងពីរចេញពីដែនដីរំដោះទៅទីក្រុងត្រាវិញហើយឲ្យនាងទៅយកអ្នកទាំងពីរនោះនៅទីនោះនាងទៀងទៅដល់ជួបជុំប្អូននិងក្មួយនៅផ្ទះលោកមាសថាទីហុងកំពុងតែមានសេចក្តីក្រេកអរនឹងការជួបជុំគ្នាស្រាប់តែទទួលដំណឹងថាលោកតាកឹមវណ្ណៈបានចងកសម្រាប់ខ្លួនបាត់ទៅហើយដោយមកពីវៀតកុងបញ្ជាឲ្យគាត់ទៅជួប នឹងវានៅយប់ទី4ក្រោយពេលដែលគាត់បណ្ដោះអ្នកទាំងពីរចេញទៅត្រាវិញគាត់ធ្វើអត្តឃាតនេះដោយមកពីគាត់ដឹងខ្លួនជាមុនថាវៀតមិញមកតែសម្លាប់គាត់ជាពុំខាននៅថ្ងៃទី2ខែ8ឆ្នាំ1946នាងទៀងនាំប្អូននឹងក្មួយមកដល់ខេត្តបាត់ដំបងនៅពេលនោះលោកចេងក៏ប្រាប់ថាវៀតមិញបានចាប់ខ្លួនលោកគៀងអិនទៅបាត់ហើយនាងទៀងស្ទើរឈួតវង្វេងមិនដឹងកើតយ៉ាងណាទុកត្រួតលើទុកមិនខុសពីសម័យថ្ងៃទី 17ខែ4ឆ្នាំ1975 មកដល់ថ្ងៃទី 24ខែ4ឆ្នាំ 1979 នេះប្រហែលឡើយលើពីនេះទៅទៀតនាងទៀងត្រូវចិញ្ចឹមប្អូនប្រុសនិងក្មួយទៅមកដល់ឆ្នាំ1961ឆ្នាំ1976កឹមច័ន្ទត្រូវចូលរៀននៅវិទ្យាល័យព្រះមនីវងកឹមវណ្ណាចូលរៀននៅសាលាបឋមសិក្សានៅផ្សារលើ ខែកញ្ញាជាពេលចូលកងកំពុងតែខ្វល់ខ្វាយព្រួយបារម្ភពីរឿងទិញសៀវភៅនិងប្រដាប់ប្រដាសម្រាប់ប្អូននិងក្មួយស្រាប់តែមានប៉ូលីសមកដល់ផ្ទះបង្ហាញដីកាចាប់ខ្លួននាងទៀងប៉ូលីសបណ្ដានាងទៀងទៅជួបព្រះគ្រូរាជអាជ្ញាដោយមានអ្នកដើមចោតប្តឹងប្រកាន់ថានាងលួចស្រោមខ្នើយគេស្រឡាំងកាំងលែងយកល្បីទាំងអស់ពេលទៅដល់លោកគ្រូរុនជាព្រះរាជអាជ្ញាក៏ហៅអ្នកដើមចោតមកតទល់នៅចំពោះមុខអ្នកចុងចោតនៅពេលឃើញមុខអ
rừng sông khá rồi bỏ bóng nút, khi nhóm mặt bát đăng tỏa tại sao. Khi nhóm mặt đăng, lùi dô mặt phở ấy. Bà khi nhóm khuyên đặc nói, cao phong nâng. Mà dàng vinh tiết, khi nhóm mặt đá sọp tè rồi bỏ bóng phong, ta bóng bát viên nơi gần lại nà. Nhi dì bánh đá dùng bánh đá, phần này xâm lăng lục bệnh rịt ở nhà chọp chi nịch. Lục bệnh rịt ở nhà nơi bê nú, miền dù tế thóa. Mình bát xua nẹ chung chào tế, tại bài chi xua ta ti lùm nớ rồi bỏ nẹ đam chào tớ vinh. Lù xua nòm rùi hói, tớp kê đăng thá. Nẹ cốt chi sợi bón, đài miền lùm nớ, nơ mục xa ní rột phướng bạc đâm bón. Đài miền mê sợi dùn bà nẹ, chú mua cơ nghiên thi mới. Sợi dùn ní, bàn rột chơi chvát, cực cú sốc bàn kế, phường bà đạch đâm bấy oi niên tiên trơ chọp cốt, đâm bấy xâm rách tam bòm nòn. Chấm nay ai nạ cớ, rốt bị trái năng bệnh rị ở nhà mình rút, rốt đẹp rốt đốt, có trở bệnh rị ở nhà, đành tránh bị tì cần lại cắt tốt nị tờ. Lục bài một rốt nghiên tiếng hào nị dậy thà, bà tam chú báp, cả đã miết đề ca chập luôn dàng ní, tổ là cá trở tật khung niên tục sần. Tại bà miết nạ nà mà nẹ, trôn một sống thân niên niếng, nhóm ai niếng nơi cả khung chị bằng đỏ sàn bàn. Cầm bóng tay khoa khoa dàng ní, sạp tài khơi lục mọ xa mết, đào trôn mốc chi mùi nâng lục sông ca bố lý, tàn ốc nằm yến. Nhiên tiếng rốt trở bàn chướng, tờ rột lục tàng phí, chung điệp bì rương ác của xòa ni. Lục tàng phí, bàn sạp sập cổ hái, co như nhấm, đào trôn một cán bình tục lục bè rì ở nhà. Lục mọ xa mết, có cho hạt tờ lê khá thê ni nhiên tiếng, ỏi bàn rùi khuôn nơi cả khống chị bàn đỏ xòn sần. Nhiên tiếng trị o ná, còn xâm phép lia lục tàng phí, vờ trô tờ cán xa la khát, đâm bầy thư cá lao bình. Bọn ta bật thổ ơi, rì chá chanh bà cá, bần chụp niếng bì cần lại thơ cá, rung chăm ca chung nông chung rác bì tổ la cá sân. Nơi bê nú, niên trở ớ hong co rồi liền. Ngày nú chít ngày xá ứ, cơm chán, càn côn ba gần chá muối, đà đòi chướng tờ càn phùm cạch rô tế. Đà mình chăm ngái mà phay pram km bì khách bàn đầm bòn. Đàm bấy tờ sông tiền ấn có, bì mìa mến Campuchia kram nơ tì nú. Sài lá thay á tết, màu bà hát bà buồn bật, và nà đà ọc mình tiếng, bì kram dùm hù. Bê nú, niên tiếng, đa tòa trọ hài, lùi đại nơi sát bên tịch bên tuốt, bằng chnụp tế ở rồi liền, ta thớ giang đôi mà đạch tờ. Niên tiếng ác non khu muối, luôn lốm, ở kênh lúc trác đầy lụa. Mùi xinh tú, niên khơi một chỗ bài muối, có đắc khu muối ác rào. Khu muối cầm sát, lưu mà đai miên hấu. Ồ ná, cọc láng, sơn mướng, đau xe màn thá. Chị bà chỉ miết đây nhằm hài, và ná mơn một mà đai mình. Chỗ khu muối xin liệt bé, hài đa tập tế, phù mấp, mình ơi tờ. Về quát riêng bái ao con quạt nhắm, chô khmuối đào chô tớ cùng khmá yên. Và nà riêng rết hai xua thà, ta mình bàn ấy bì xa. Mình ọt mốt, cả ọt khlin bàn. Nhìn tiếng ngon côi ổng ác bá, khmuối hào nhớ nhắm luôn luôn khmuối đo cầm sọt. Mình phật tại tật xa, có ách cho ai bàn mùi bèl đài. Và nà ọt ách chì khlắng, tại mùi xinh tú, có sọc chất đào chênh tờ. Chà ạ ta bắt chùm nè đăng tu tớ, đà lục nè đến tớp tại bàn sạch đập nè bè ní, xôm sẽ là tớ trầm nì sân. Nè thay xa ách, nè chùm nâng lực dọc nè phía bàn tó, một chùm rịp chùn chị bàn tó tiệt. Đức chùnè, xôm ạ lục nè nè cả nhá, rung chăm sạch đập của bài khan. Nè tí tù sản ạc nâng mặt tệ phố rọt khả mại. Chà xâm rạp chồng một chấp nè càng về thịp sai rồi bỏ vị trục mà bỏ nịt ngay ní. Lộn nè ní nâng bàn sạch đập nơi. Nè tí tu sẽ nạ nâng bà tệ bò rọt khám ái sẽ đầy âm bí. Prùm lý khách nâng càm phòl. Chà xâm rạp nè tí ní. Sù đánh đáo để lộn sổ và rạ thí tư càng lộn vật chân ạ. Đức nè xôm ở lộn nè ní cả nhá. Tạm đàn sạch đập đồ tàu tơ. Khi nhầm bạc sạch văn rạ thí xôm chùm rịp xuất bây mất nè sạch đập vị trục บาดสำรับเนตีตัวสนามเตะโปรดขมายในไทยนี่วิจุขมายโปสูมเลือกยกในประเทศตะบอนปรุมนิคัดหนึ่งกัมพอลบาดวิคัมบันดาบานทวิกาบอสไรในขนมประเทศตะบอนนี่คือโลกวัจนะได้เชี่ยโปรดขมายรู้ในประเทศบารังบาดจุ่มเรียบสู้โลกวัจนะบาดจุ่มเรียบสู้โลกสวัสดีบาดไทยหนึ่งสูมจุ่มเรียบสู้ทองได้มดเนสนับวิจุขมายปกติอ๋อจิตินกระลึกบาด ลูกวัจนะยังนั่งไปพิจารณาดังดาวจุ่มวิ่งจนนั่งตัวสนะพรมลิขิตหนึ่งกำพอบาดาเยี่ยงดังไฮทาในขนมสังกุมกัมพูชีคือยังบานกรุบประกันขจวบในศาสนาบอกเปรตไฮขนมได้ยังเคยทาตุ่มเนียมตุ่มลบประเพณีบอกขมายนั่นคือแต่งแต่เลือกลายปีตัวสนะกำพอบรมลิขิตเอาไว้ไว้การลาย อุตหะโดยเจียชีวิตมนุษย์เนี่ยการเมาเมียนตรอสมบัติเมียนจำเนะดังไอ้จังเต้กิจการแต่เลือกลางทาจีมนุษย์แต่เมียนเนี่ยพรุ่งนี้คัดสำนางอ้อมันเซอร์เมียนกรรมจังไงสำหรับเนี่ยคลาสการเมาขนมตะโกเนี่ยกรอไอ้จังเต้กิจแต่เลือกลางทา
ក្នុងសម័យសង្គមរាជនិយមមានការលើកឡើងថា Những đăng hai tháng được không ông sắm máy sừng cung riêng dùng miền ca lược lai ông đầu hô đào thàn chỉ nhẹ miền bon được tiếc cứ sắm đại dần lư sắm đại nội đam phải xiên nụ đời xa tại phụ co đời xa tại phải chia broad ban có khởi than là pena đại sắm đại nội đam xiên nụ lục riêng từ đầm bon na đầm bon nâng miền pleieng ai không nô miền pleieng mình miền pleieng cứ riêng mình đăng tế đời xa tại ô tô nội dung kịp prap than là khang mục nâng miền pleieng ban chỉ người ông riêng tới có than mình ban đại បាទលោកវចនៈនៅពេលនេះខ្ញុំចង់ដឹងពីទស្សនៈរបស់លោកថាតើព្រមិខិតបើតាមទស្សនៈលោកលោកចោះយ៉ាងណាដែរបាទបាទនៅថ្ងៃនេះយើងនិយាយពីរឿងហ្នឹងព្រោះមាននៅក្នុងសង្គមខ្មែរចោទសួរពីបញ្ហាហ្នឹងថាលទ្ធផលឬក៏ជោគវាសនារបស់ខ្មែរដែលខ្មែររស់នៅក្នុងទុក្ខសោកនេះកម្មមនុស្សខ្មែរភាគច្រើនរស់នៅក្នុងទុក្ខសោកនេះកម្មយ៉ាងម៉េច ក៏តែក៏មាននៅក្នុងសង្គមខ្មែរមានអ្នកដែលទទួលបានជោគវាសនាល្អគឺក្រុមអ្នកមន្ត្រីអ្នកមានអ្នករកស៊ីធំធំអ្នកមានបាក់ពុះនៅក្នុងប្រទេសកម្ពុជាមានអំណាចមានអីហ្នឹងគេរស់នៅក្នុងភាពរុងរឿងមិនមែនទុកសោកទេហើយទាំងអស់ហ្នឹងវាសួរថាតើមកពីអ្វីបានជាទៅអញ្ចឹងសង្គមខ្មែរយើងថាគឺជាព្រំលិខិតនៅពេលនេះយើងនឹងពន្យល់ពីទស្សនៈព្រំលិខិតបន្តិចបាទគោលលិខិត ជាភាសាខ្មែរមកពីពាក្យព្រំបោកនឹងលិខិតបាទព្រំគឺសំដៅព្រះព្រំនឹងឯងដែលខ្មែរយើងពីដើមកាន់សាសនាព្រំមិញបាទហើយព្រះព្រំនឹងធំណាស់ជាអតិទេពបង្កើតអ្វីៗទាំងអស់នៅក្នុងសកលនៅក្នុងពិភពលោកយើងបាទហើយលិខិតគឺជាការកំណត់ជោគវាសនាដូច្នេះព្រំលិខិតគឺជាប្រព្រំជាអ្នកកំណត់ជោគវាសនាឲ្យមនុស្សឲ្យធម្មជាតិទាំងអស់មកនៅក្នុងលោកយើង ក៏ប៉ុន្តែជាភាសាឡាតាំងគេហៅថាហ្វាតទុមហ្វាតទុមនឹងហើយដែលទៅជាពាក្យមួយដែលយើងអាចបកប្រែថាជាព្រំលិខិតដែរដែលបារាំងហៅថាហ្វាតាលីសម្អីមានន័យថាហ្វាតទុមនឹងមានន័យថាមិនមែនមនុស្សខ្លួនឯងទេជាអ្នកកំណត់ជោគវាសនារបស់ខ្លួនគឺអ្នកដទៃដូច្នេះតាមទស្សនៈវិជាតាមន័យទស្សនៈវិជាព្រំលិខិតទស្សនៈព្រំលិខិតគេយល់ថា គឺជាអតិភិបនៃធម្មជាតិនិងជោគវាសនាមនុស្សដែលប្រព្រឹត្តទៅតាមដំណើរមួយជាក់លាក់ហើយដែលមិនមែនជាឆន្ទៈរបស់មនុស្សតែជាឆន្ទៈរបស់ព្រះឬវត្ថុស័ក្តិសិទ្ធិឬមនុស្សមានឧត្តមភាពណាមួយផ្សេងទៀតដូច្នេះព្រំលិខិតគឺជាការកំណត់ជោគវាសនារបស់មនុស្សដោយអ្នកដទៃមិនមែនខ្លួនឯងពួកអ្នកព្រំនិយមគេយល់ថាអ្វីៗទាំងអស់គឺបានមក ពីព្រំលិខិតនៅលើលោកនេះដូច្នេះជាទូទៅយើងឃើញនៅក្នុងជីវភាពរស់នៅយើងឃើញស្ថានភាពនេះច្រើនកើតឡើងនៅពេលមនុស្សមានទុតិធិនិយមអស់សង្ឃឹមបរាជ័យអសមត្ថភាពហើយក៏បណ្ដែតបណ្ដោយខ្លួនទៅតាមព្រំលិខិតនេះយើងឃើញយ៉ាងហោចណាស់នៅក្នុងសង្គមខ្មែរយើងដែលយើងកំពុងជួបទុតិធិនិយមខ្លាំងមែនទែនទុតិធិនិយមដូចយើងរៀបរាប់ហើយជាពិសេសនៅក្នុង នយោបាយណាជាឃើញហើយអស់សង្ឃឹមអស់សមត្ថភាពខ្មែរឡើងជឿលើសមត្ថភាពខ្លួនឯងហើយតែងតែពឹងពាក់លើកម្លាំងក្រៅខ្លួនគឺពឹងពាក់លើបរទេសរហូតដល់ហ៊ានពឹងពាក់ទៅដល់ព្រះអិន្ទ្រព្រហ្មឬក៏ព្រះណាផ្សេងទៀតបាទឲ្យជួយកំណត់ជោគវាសនារបស់ខ្លួនឲ្យជួយសង្គ្រោះខ្លួនចេញពីទុរគតភាពនឹងទាំងអស់បាទ អរគុណលោកវចនៈសម្រាប់ការលើកឡើងជុំវិញទៅនឹងទស្សនៈព្រំលិខិតចុះសម្រាប់ទស្សនៈកម្មផលវិញថាតើលោកមានយោបល់ទស្សនៈយ៉ាងណាដែរបាទបាទទស្សនៈកម្មផលហ្នឹងយើងខ្មែរយើងសង្គមខ្មែរជាពិសេសចូលចិត្តនិយាយពីព្រោះយើងនិយមចូលចិត្តពីព្រោះយើងជាភាគច្រើនប្រជាពលរដ្ឋខ្មែរជាពុទ្ធសាសនាបណ្ឌិត ពុទ្ធសាសនិកហើយកម្មផលគឺចេញដំបូងនៃនេះជាខ្មែរគឺយើងលើមានចែងតាមពុទ្ធអវត្តកម្មផលមកពីពាក្យកម្មបកនឹងផលងាយយល់ទេបាទហើយច្រើនតែកម្មខ្មែរយើងច្រើនតែយល់ខុសពីអត្ថន័យពិតប្រាកដរបស់ពុទ្ធបានចែងកម្មគ្រាន់តែមានន័យថាជាអំពើជាទង្វើ
ហើយកម្មផលឬស្ដីរបស់ប្រពុតគឺថាអ្នកណាធ្វើល្អឬក៏និយាយខ្លីទៅធ្វើល្អបានល្អធ្វើបុណ្យបានបុណ្យធ្វើអាក្រក់បានអាក្រក់ធ្វើបាបបានបាប ក៏មានអ្នកណាផ្សេងទៀតគឺខ្លួនឯងអ្នកធ្វើគឺអ្នកកំណត់វាសនារបស់ខ្លួនកំណត់ព្រេងវាសនារបស់ខ្លួនពពវាសនារបស់ខ្លួនបានន័យថាអ្នកណាធ្វើអ្នកនោះហើយជាអ្នកទទួលផលនៅក្នុងនោះដូច្នេះកម្មផលគឺជាច្រវាក់នៃព្រឹត្តិការណ៍ដែលប្រព្រឹត្តទៅតាមគោលការណ៍មួយជាក់លាក់ហើយដែលជាទូទៅមានទំនាក់ទំនងជាមួយច្បាប់រូបវិជ្ជាគណិតវិជ្ជាគោលគឺតាមច្បាប់វិទ្យាសាស្ត្រ ដែលយើងអាចគណនាបានដឹងជាមុនផងណាដូច្នេះមិនមែនជាភាពចៃដន្យនិងភាពគ្រប់ជួនទេគឺអ្វីដែលយើងនៅក្នុងទ្រឹស្ដីកម្មផលនេះគឺយើងអាចគណនាមុនមិនថាទាំងអស់ទេថាភាគច្រើននៃព្រឹត្តិការណ៍ទាំងអស់គឺយើងអាចដឹងខ្លួនថាយើងធ្វើអ្វីយើងនឹងទទួលផលអ្វីនោះបានឧទាហរណ៍ដូចជាយើងដាំដើមស្វាយ យើងដឹងថាប្រមាណឆ្នាំទៀតស្វាយនឹងពូជអ្វីដែលយើងដាំគ្រាប់អ្វីដែលយើងដាំនឹងយើងនឹងបានផលនឹងយើងដឹងមុនបាទដឹងមុនថាបានផលអីមុនទៀតហើយនឹងនៅរយៈពេលប្រមាណយើងទទួលច្បាស់នោះអានឹងជាកម្មផលដែរហើយយើងដែលតែងតែនិយាយថាយើងមិនដែលដាំស្វាយស្រែតែបានផលទៅជាផ្លែអីផ្សេងទេបាទយើងកំរងចាំរបៀបចឹងបើយើងធ្វើអំពើមួយដដែលយើងបានផលដដែលណាណាអត់ទៅទេ ដូច្នេះការបដូរផ្លាស់មិនមែនជាការធ្វើអំពើដដែលដែរដែរដល់ការធ្វើអំពើដដែលដែរនោះមិនមានការបដូរផ្លាស់គឺនៅតែដដែលអញ្ចឹងមានអ្នកប្រាជ្ញខ្លះអ្នកទ្រឹស្ដីវិទូខ្លះគេចែងថាការធ្វើអំពើដដែលដែរគឺមិនអាចទទួលបានការផ្លាស់ប្ដូរនេះណាដូចយើងលើកមួយទៀតលោកទ្រឹស្ដីគឺកាអារបស់លោកដូចដេម៉ូក្រាតបាទលោកដេម៉ូក្រាតគឺជាទស្សនៈវិទូក្រិច ផ្នែកខាងរូបធាតុនិយមបានកើតនៅតាំងពី 460 ឆ្នាំមុនគ្រិស្តសករាជហើយលោកបានអះអាងថាគឺអំពើរបស់មនុស្សជាអ្នកកំណត់ព្រំវិខិតរបស់ខ្លួនណាមានន័យច្បាស់ដោយប្រពុតយើងចែងថាអ្នកណាធ្វើអ្វីអ្នកនោះបានផលនោះបាទបានន័យថាអញ្ចឹងគ្មានអ្នកណាកំណត់ជោគវាសនាឲ្យយើងជំនួសយើងទេគឺយើងខ្លួនយើងហ្នឹង ទ្រឹស្ដីនេះគឺបានមានលក្ខណៈតថភាពជាងទ្រឹស្ដីព្រំលិខិតបាទពីព្រោះមនុស្សមិនផ្អែកមិនផ្ដេកផ្ដួលទៅតាមយថាហេតុរបស់ខ្លួនទេគឺមនុស្សគឺអាងពឹងទៅលើសមត្ថភាពរបស់ខ្លួនជាអ្នកធ្វើជាអ្នកទទួលរបស់ខ្លួនដូច្នេះមនុស្សមានភាពទទួលខុសត្រូវពិតប្រាកដច្បាស់លាស់ นะดังดังที่มุนถ้าครูนกับผมเผื่อไว้ให้นึ่งบางตัวไว้ในลูกวัจนะตาเพียบข้อคณีระเวียงกรรมพอลนึ่งพรมลิขิตมีลักษณะอย่างโดยไม่ได้ลูกวัจนะบ่าเพียบข้อคณีเวียนมีนจะบ้านนั่งในขนมนั่งกับปัตย์ในขนมสังคมมนุษย์ที่จะร้านแต่จะล้อมตุสนาปีนี้จะรับบอลคณีโจลคณีมาที่สังแต่ในยิ่งท่าตุสนาแต่ปีนี้ ជាសតិសន័យផងបាទអ្នកខ្លះគេយល់ថាអញ្ចឹងគឺដូចតែគ្នានេះគឺកម្មផលក៏ដោយព្រំលិខិតក៏ដោយគឺអ្នកដតីជាអ្នកកំណត់បាទតាមការពិតវាខុសគ្នាព្រំលិខិតនិងកម្មផលគឺចែងទៅគឺចែងទៅលើច្រវាក់នៃព្រឹត្តិការណ៍ដូចគ្នាដូចគ្នាមែនច្បាប់ព្រឹត្តិការណ៍ហ្នឹងគឺក៏ទទួលពួកជោគវាសនាអីយើងឃើញថាព្រឹត្តិការណ៍នៃជោគវាសនាហ្នឹងវាដូចគ្នាមែនក៏ប៉ុន្តែ ដែលខុសគ្នាគឺខុសគ្នាត្រង់តួអង្គជាអ្នកកំណត់តើមួយណានៅក្នុងព្រំលិខិតនិយមតួអង្គផ្សេងក្រៅពីខ្លួនឯងជាអ្នកកំណត់ចំណែកឯក្នុងកម្មផលនិយមតួអង្គខ្លួនឯងជាអ្នកធ្វើហើយក៏
ទូអង្គខ្លួនឯងជាអ្នកកំណត់និងជាអ្នកទទួលផលដែរណាគឺខុសគ្នាត្រង់កន្លែងហ្នឹងខុសត្រង់ថាទូអង្គដែលជាអ្នកកំណត់ហ្នឹងអ្នកណាបាទដូច្នេះក្នុងព្រំលិខិតនិយមសំដៅលើការវិវត្តនៅក្នុងវគ្គវត្តធំឬវត្តសង្សារវត្តធំឬវត្តសង្សារហ្នឹងខ្ញុំចង់និយាយទៅការវិវត្តបន្តពីចំនួន 1 ទៅចំនួន 1 បាទន័យថាយើងចង់និយាយពីជាតិ 1 ទៅជាតិ 1 ទៀតដែលបារាំងហៅថា ឬឯកម្មផលនិយមគឺសំដៅទៅលើការវិវត្តនៅក្នុងវត្តតូចបាទវត្តតូចនោះគឺគឺធ្វើគឺជាឆាកជីវិតមួយបាទចង់និយាយតាមតាមមកជីវិតយើងនោះទេអត់មាននិយាយពីពីឪពុកម្ដាយគ្រួសារជីដូនជីតាយើងទេអត់និយាយពីកូនចៅយើងមកដល់និយាយបោះយើងនឹងតាមមកជីវិតទៅក្នុងនោះនៅក្នុងដែលបារាហៅបារាំងហៅថាអង្គតូជេណេនខុសគ្នាត្រង់កន្លែងនោះ នៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នទស្សនៈទាំងពីរនេះកំពុងច្រឡំបល់ចូលគ្នាគឺអ្នកខ្លះគេយល់ថាគឺជាទស្សនៈទាំងពីរនឹងមានន័យផ្សេងគ្នាទេឬក៏ជាសតិសន័យផងព្រមមនុស្សយើងនៅក្នុងសង្គមយើងនឹងរស់នៅក្នុងការអស់សង្គមពេកអស់ការទុកចិត្តគ្នាទៅវិញទៅមកមិនខ្វល់នឹងការគិតគូររៀបចំអនាគតរបស់ខ្លួនទៀតផងក្នុងសង្គមណាមួយណាអស់មាន អំពីជំនឿលើខ្លួនឯងទៅហើយបាទដូចយើងនិយាយពីដើមហ្នឹងគេមិនសូវខ្វល់ទេគឺច្រើនបណ្ដាលបណ្ដោយទៅលើព្រេងវាសនារបស់គេដែលកំណត់ដោយអ្នកដទៃណាដល់អញ្ចឹងទៅវាកើតជារឿងមួយផ្សេងទៀតដែលមានវិបត្តិនៅក្នុងសង្គមយើងដល់យើងអត់ជឿលើខ្លួនឯងយើងមិនដែលបណ្ដោយចាំរងចាំព្រេងវាសនាដែលរៀបចំដោយអ្នកដទៃតាមរបៀបព្រមលិខិតឬ បាននិយាយពីកម្មផលវិញគាត់និយាយថាកម្មផលហ្នឹងមកពីចិត្តមុនបាទដែលគាត់មិនដឹងថាចិត្តមុនគាត់ធ្វើអ្វីទេតែគាត់ដឹងថាផលដែលគាត់កំពុងទទួលហ្នឹងអាក្រក់ហ្នឹងមកពីចិត្តមុនគាត់ធ្វើអាក្រក់នេះជាការយល់ដឹងខុសជាការជាទស្សនៈខុសជាទស្សនៈមួយដែលធ្វើឲ្យសង្គមហ្នឹងខ្សោយដូច្នេះយើងត្រូវស្វែងយល់ពីភាពខុសគ្នារវាងព្រមលិខិតនិងកម្មផលឲ្យពិតប្រាកដខុសគ្នាត្រង់ កន្លែងទួអង្គអ្នកកំណត់ជោគវាសនារបស់ខ្លួនយើងនឹងគឺជាអ្នកណាបាទលោកវចនៈនៅក្នុងសង្គមមនុស្សយើងឃើញថាអ្នកដឹកនាំជាពិសេសច្រើនតែអ្នកដឹកនាំផ្ដាច់ការនឹងលើកយកទស្សនៈដូចជាព្រមលិខិតឬក៏កម្មផលនឹងមកនិយាយសាប្រុសទៅកាន់ប្រជាពលរដ្ឋដែលខ្លួនឯងបានជិះជាន់ដើម្បីគេយកផលប្រយោជន៍ពីពួកគាត់ ថាអ្វីដែលទទួលបានតែប៉ុណ្ណឹងវាសមនឹងទទួលយកទៅដោយសារតែធ្វើម៉េចវាកម្មផលព្រមលិខិតនឹងវាតម្រូវឲ្យពួកគាត់បានទទួលឲ្យត្រឹមហ្នឹងអញ្ចឹងទៅយើងឃើញថាប្រជាពលរដ្ឋភាគច្រើនដែលបានស្ដាប់ដែលបានទទួលនៅការសាបព្រោះនឹងច្រើនតែពួកគាត់ច្រើនទៀតតែជាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងស្ទាប់មួយ មិនទៅថាមិនទៅជានិមានចំណេះដឹងដោយសារទទួលបានព័ត៌មានតិចហ្នឹងទៅពួកគាត់ក៏ផ្ទេចផ្ដួលហើយអ្វីដែលជាគំនិតទស្សនៈកម្មផលព្រមលិខិតដែលគេតែងតែលើកយកមកប្រើដើម្បីសង្កត់គេចំណេញទៅលើអ្នកដែលទុនខ្សោយហ្នឹងលោកវចនៈអាចថាហ្នឹងគេអាចយកមកធ្វើជាមូលដ្ឋាននៃសង្គ្រាមចិត្តសាស្ត្របានដល់កម្រិតបែបណាដែរបាទបាទហើយអាពិតនេះជាមូលដ្ឋាននៃសង្គ្រាមចិត្តសាស្ត្រ គេយកទស្សនៈពីរហ្នឹងហើយអាចលើទស្សនៈពីរហ្នឹងគាត់បាទពីព្រោះអ្នកជិះជាន់គេជាជនផ្ដាច់ការក្តីជាអាណានិគមក្តីបាទដែលទៅត្រួតស្រុកគេដែលទៅជិះជាន់គេដែលទៅដកសេរីសិទ្ធិសេរីភាពរបស់គេគេត្រូវរកមូលដ្ឋាននៃសង្គ្រាមចិត្តសាស្ត្រហ្នឹងពីពួកការគ្រប់គ្រងលើរូបកាយជាការងារទេគ្រាន់តែយកអាវុធឬយកកម្លាំងទៅសង្កត់ទៅវាបានហើយរូបកាយនោះយើងមិនខំមកគេធ្វើអីក៏គេធ្វើដែរ ក៏ប៉ុន្តែការគ្រប់គ្រងការសង្កត់ការត្រួតត្រាទៅលើចិត្តកំណត់របស់គេជាការពិបាកពីព្រោះគ្មានអាវុធណាឬក៏កម្លាំងណាឬក៏មនោគមវិជ្ជាណាទៅសង្កត់លើចិត្តមនុស្សបានទេបាទព្រោះចិត្តមនុស្សពិបាកត្រួតត្រាណាស់វាជារបស់អរូបិយដូច្នេះគេត្រូវប្រើចិត្តសាស្ត្រណាអាវុធមួយដែលអាចគ្រប់គ្រងចិត្តមនុស្សបានគឺចិត្តសាស្ត្រគឺជាវិជាសាស្ត្រគ្រប់គ្រងចិត្តវិជាសាស្ត្រ ស្វែងយល់ពីចិត្តហើយនឹងធ្វើសហកម្មទៅលើចិត្តបាទដូច្នេះការជិះជាន់សង្កត់សង្កិនវានឹងកើត
tam sát cha nô mát tới chia ca rưu bẩm ra rưu ca rụng đọc luôn chanh bị ca chi chọn nụ. Viên miên phí đầm nạc ca. Đầm nạc ca, xâm khăn là dương dọc mong này dây, cứ đầm nạc ca rụng đọc chất cầm nứt. Rụng đọc chất cầm nứt, cứ chi ca bị bạc chung phụ, chung rộng cổ, bị bạc phư ca tờ ruột. Thì tôi tiên tia chung nuôi chất cầm nứt chán hay nâng du thiệt. Rụng đọc chất cầm nứt trai ca ca riêng sốt xoài dôl nâng trai ri chán nà chán. Chỉ tu tới cứ chia trả rõn cầm nứt mũi đài miên tư đài tôi bị sẵn cung đài kia cầm tôi bị sẵn cung đài cầm bông rộng cổ đòi ca kiếp sẵn phát chi chón bố cứ đòi sẵn kriêm chất thật xa rộng bỏ sẵn thật. Thế nhưng thế này được sẽ làm bây rộng đó chất cầm nứt chỉ ca bị bạ bị bố chỉ chia chất thật xa mũi đài miên trả rõn tôi bị chất thật xa rộng bỏ sẵn thật. Nên việc phải chẳng kìa chẳng sẵn trớ chóng trái chất thật xa mũi ở dương dô khá. À, với đại dương rộng tục đại nơi kram ca chi chọn rộng bọc kê nâng cứ chìa cam phó rư gọi chìa bồn lịch khẩn bọc dương. Chôm nay ai chả rõn đại rư bòm ra chanh pì pì ca kiếp sẵn cọp chi chọn nâng cứ chìa chả rõn chất cầm nứt mũi đại dù tôi bì nâng. Cứ tha ca chi chọn sẵn cọp sẵn cân nâng mẩn mến chìa cam chìa bồn lịch khẩn bê. Cứ chìa khuôn dương chìa nhẹ thơ. Đối chứ nay khuôn dương ai đó chanh bàn bình mặt. Cứ chia ca rộng đọc chất cầm nứt chia đầm nạ ca mối vị bạc. Chôm nay đầm nạ ca rộng đọc rút ca ấy chỉ ca nghe thế bạc. Mình ưu ai rớt ai chanh ai rơ bầm ra ai viê to to vinh đòi tra cầm lăng ca ấy nâng bán thế nghe. Còn tế đầm bay miến ca rộng đọc rút ca ấy trơ miến ca rộng đọc chất cầm nứt chia môn dân. Rai nâng đẹp bạc nơi không xin cung khả mại. Đôi chứ này dừng đầm nạ ca là vậy để dừng đầm nạ ca là vậy để dừng thử. Mốc sở nhà nơi xin kìm chất là sao cứ ai tiền sống từ lưu tu sản ạ tiền bi khẳng lưu nâng bạc. Trong bố tu sản ạ prum lịch khách chương sưu lưu dô lê. Bạc dương bạc dô lưu lưu bạc chìa tu rọc dương ai. Dô lưu chạp nâng hà prum lịch khách cư chìa tu sản ạ mối đài kê bạo mạng chạm. Còn bạc tái bố sở trời dương chạy nà bạc kê tay tài thư sản hạt tạc cam từ lưu tu sản ạ cam phò bình mạng. Vì vậy, chúng ta có thể tạo ra một trường hợp để tạo ra một trường hợp để tạo ra một trường hợp bổng lý thật. Sở hát tạo ra một trường hợp để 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 tạo ra một trường hợp lưu nhói ra bạc. Thì mỗi trường hợp nâng tục sau như tạo ra một bộ phim bổng lý thật một kỳ tham một bị cầm phòl một bị cầm mà có bọc mai để khám mai trời bật đá xa bị ở tay tạo ra một bạc kỳ tham chân bạc nó phụ sở trời những kỳ tham. Miền nè dụ bài khá bàn tiên dô lược dô mò mì dây tiên át tạm bọt hò bò nè đi phun phò bọt hò xa. Đài là mình đăng chìa mọc bì cò phục ná rì cò mọc bì kháng nâng nì ca nà thế kì thà. Khám ai dương trâu ca tình truyền bì bò tê chất kháng sọc ngay nâng mọc bì căm bì đá âm khám ai nà cô khám ai chết thật tư tình truyền dọc đầy kì. Ní lúc xong đằng xí bàn lược đọc xong át tập bọc nhịp phân bảo vọt xa rộng bò lược sạc cú xa mất bạc nhịp dây thàn chân bạc. Hãy cáp đi đám xâm rạch nửa đông xe nụ ca nơi rút có bàn phái thàn chân ná. Thà là nâng dùn chế tình truyền dương mọc bị bị đám dương chế tà nà cô khám ai chế tình truyền dục đầy kê đài mà. Lời nâng việc bàn phò mà vĩnh khí dừng chân. Hãy cáp lại ní dương dây tới cứ khóc trọng ca dốc sở mặt cầm. Cầm bơ ra bọc mai thư vư nó cứ quát thư vư sở hạt cầm lưu nó ở khóc vì cả bật. Có thà nó có khám ai tới từng tiến dốc đấy ra bọc kì. Cái lấy nó bị khóc tí và vọt ra mặt hai về mình mềm. Có phần tái khi ai thư vư sở hạt cầm bỏng play ở khám ai dô thẳng chẳng. Né, vì bố đây khám ai bị đám thông. Ai sẽ lại khám ai bị đám cho thư vư sở hạt cầm. Được chứ nét khi thư vư sở hạt cầm tích tới khi thư vư ca bỏng play và vọt ra mặt hai về mình. Nói cô khám ái tay anh ta tới tình truyền dụng đầy kì. Một tay mình mến ca bật tế, mình mến ca tình truyền dụng đầy kì. Đại khám ái cho chụp thư sẵn kriêm, mến ta sẵn kriêm nước, chi sẵn kriêm ca bí tục tốt nâng ca chú liên tiên rồi bỏ bỏ tế. Chi sẵn kriêm ca bí khluôn, sẵn bạc. Đã bây ca bí xong thì sốc, ca bí xong thì phiếp, ai bởi chi bỏ rõ bỏ khluôn. Chi sma rạc đấy, chi tu sẵn nạ, chi ổ đông mà cả tệ sẵn ra chiếp rồi bỏ sẵn đại khám ái cho nó đa mặt. Mình mẹ nên nhẹ sở xe phẩm bọt ra sang nâng tài kì miên và phúc mốc bí sở trời. Đã sở xe là biên chẳng. Nên phải hãy là rứ muối có
miễn tập phúc máu pin nét đá mình ban sai chiếu rô ca bật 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 cót hai nỉ dây khóc đấy vì miễn chẳng hai nét dụ bay để vô mò nỉ dây nâng co miễn chan tẹt mình lo đài nỉ dây riêng chẳng chẳng nỉ dây bỏng bắc nỉ dây vô cam phó rư vô prôm lịch khách mò nỉ dây thang khám ai trời kia tình truyền vô đây nâng đòi xa bị đám khám ai tới tình truyền kì vì lo mà với nhà nâng rương nâng chẳng bạc tí bí dây bị tù cốt thiếp របស់ប្រជារាស្ត្រខ្មែរបាទដែលគេថាមកពីកម្ពុជាពីជាតិអតីតជាតិអីចឹងហើយគេថាអ្នករុងរឿងសពថ្ងៃនឹងខ្មែរខ្លះដែលទទួលបានភាពរុងរឿងដូចជាពួកមន្ត្រីធំៗនឹងបានមកពីបុនព្រេងវាសនាគេពីអតីតជាតិដែរឧទាហរណ៍ដូចជាលោកហ៊ុនសែនលោកហ៊ុនសែនក៏កើតក្នុងតកូលអ្នកក្រជាក្មេងរដ្ឋជាចៅលួចមក ដល់ឥឡូវគាត់មានវាសនាឡើងធ្វើនាយករដ្ឋមន្ត្រីហើយយូរទៅទៀតហើយមានជាងគេលើពិភពលោកទៀតដោយសារតំណែងនាយករដ្ឋមន្ត្រីអានឹងគេថាមកពីបុនព្រេងកម្មអំពើល្អរបស់គាត់ពីមុនពីជាតិមុនឬក៏អ្វីនោះបានជាឥឡូវនឹងបានផលល្អអញ្ចឹងហើយជិះជាន់គេបានទៀតបាទអានឹងជាទស្សនៈយល់ខុសអ្នកនិយាយខុសមានអ្នកនិយាយរឿងនោះដែលជាប្រសង់ផងបាទ និយាយរឿងនឹងថាមកព្រេងវាសនារបស់លោកហ៊ុនសែនបានលោកហ៊ុនសែនបានធ្វើជាអំណត្រីរូបនឹងភាពពងរឿងហើយចំណែកពាជ្ញារដ្ឋនឹងរូបនឹងភាពទុរគតនឹងមកពីពាជ្ញារដ្ឋខ្មែរនឹងពីដើមនឹងធ្វើអំពើអាក្រក់មិនដូចលោកហ៊ុនសែនណាវាទៅជាអញ្ចឹងវិញអាយុធធម៌ណាទស្សនៈអស់នេះជាទស្សនៈមួយដែលបញ្ចេញអំពើអាយុធធម៌ឲ្យសង្គមខ្មែរឲ្យប្រជាពលរដ្ឋខ្មែររងគ្រោះអាយុធធម៌ខ្លាំងមែនទែនមិនមានអញ្ចឹងទេ យើងត្រូវយល់ថាអ្នកដែលរស់កំពុងរស់នៅក្នុងភាពរុងរឿងសពថ្ងៃនេះគឺជាអ្នកដែលឆ្លៀតឱកាសដែលបំភ្លៃឆ្លៀតឱកាសបំភ្លៃប្រជាពលរដ្ឋខ្មែរឲ្យជឿលើកព្រេងវាសនាឲ្យជឿរឿងខំផលអ្វីដែលខុសដែលគេនិយាយថាពីអតីតជាតិនោះគឺគេនិយាយនឹងដើម្បី ជាសង្គ្រាមយុទ្ធសាស្ត្រជាសង្គ្រាមចិត្តសាស្ត្រក្នុងការសម្លាប់ចិត្តកម្រិតខ្មែរឲ្យថិតនៅក្រោមការជិះជាន់របស់គេយូរតទៅទៀតគឺជាអញ្ចឹងនេះជាសង្គ្រាមចិត្តសាស្ត្រសព្វសាស្ត្រអ្នកដែលនិយាយអញ្ចឹងហើយអ្នកដែលកំពុងធ្វើហ្នឹងក៏អញ្ចឹងដែរនៅប្រទេសកម្ពុជាធ្វើអ្នកដែលពុករលួយអ្នកដែលជិះជាន់គេអ្នកដែលរឹបអូសយកដីធ្លីគេទៅប្លន់របស់គេយកមកណាហើយ ក្រោយមកមានបានទៅជាមហាសេដ្ឋីលួចលុយឈៀតលួចលុយកាត់ព្រៃកាត់អីសពបែកយ៉ាងធ្វើមហាសេដ្ឋីហើយគេទៅធ្វើបងសាងវិហារសាងអីដាក់ឈ្មោះរបស់គេទៀតសួរថាអានឹងតើត្រឹមត្រូវទេបាទយុត្តិធម៌ទេសួរថាអានឹងហើយជាកម្មផលរបស់គេយើងគិតមើលទៅបាទហើយហេតុអ្វីបានជាប្រជាពលរដ្ឋនៅប្រទេសជឿនលឿនអរិយប្រទេសឬជាជាពិសេសប្រទេសប្រជាធិបតេយ្យ ប្រទេសគេមិនក៏ប្រជាពលរដ្ឋគេទទួលផលវាសនាល្អប៉ះប្រហែលស្មើនឹងអ្នកដឹកនាំនយោបាយដែរបាទនៅនេះអត់មានអ្នកមានទូរគុណទេបាទលើកលែងតែមនុស្សនឹងមិនចង់រស់នៅក្នុងភាពរុងរឿងតែម្ដងបានមិនបានបើមនុស្សមានឆន្ទៈចង់រស់នៅចង់រៀបចំវាសនាអនាគតខ្លួនឯងឲ្យស្រួលឲ្យសុខសប្បាយគឺបាទគឺទទួលបានភ្លាមនៅទីនេះមិនដូចប្រទេសកម្ពុជាទេនៅប្រទេសកម្ពុជា ពីគេប្រកបខ្មែរចង់រុះនៅក្នុងជីវភាពធូរធារក្នុងភាពរងរឿងក្នុងអនាគតមួយល្អរៀនសូត្រចឹងក៏ប៉ុន្តែអត់មានអត់ទៅរួចពីពួកគេកំណត់ជោគវាសនាឲ្យគេធ្វើអញ្ចឹងអ្នកដតីទៀតគេណែកំណត់គេធ្វើអញ្ចឹងដូច្នេះយើងវាក្នុងភាពតចោលនៅក្នុងនេះយើងសំណួរចំក្រោយនេះយើងគួរតែយល់ឲ្យច្បាស់ ពីសង្គ្រាមចិត្តសាស្ត្រដែលគេទៅនឹងធ្វើព្រោះគេដឹងច្បាស់ណាស់ថាជីជួនការត្រួតត្រាការដាក់មនុស្សឲ្យនៅក្រោមអំណាចរបស់ខ្លួនគឺជាគឺចាំបាច់ត្រូវតែត្រួតត្រាចិត្តគំនិតរបស់អ្នកនឹងឲ្យបានហើយដើម្បីត្រួតត្រាចិត្តគំនិតរបស់មិនបោះជន់រកគ្រោះនឹងឲ្យបានគេត្រូវបំភ្លៃទស្សនៈព្រំលិខិតនឹងកម្មផលនេះ ឲ្យទៅតាមសារតកម្មរបស់គេបាទ ម្ល៉េះហ្នឹងហើយដែលអាត្មាជាប់ចេញមិនរួច
ហើយខ្ញុំសូមផ្ដាំបញ្ញានៅចុងក្រោយនេះឲ្យប្រជាពលរដ្ឋខ្មែរយល់ថាទស្សនៈកម្មផលគឺយើងជាអ្នកធ្វើបើបុគ្គលម្នាក់ធ្វើអំពើអាក្រក់ជិះជាន់ប្រជាពលរដ្ឋកាប់សម្លាប់ប្រជាពលរដ្ឋបាទអ្នកនឹងអន្តទទួលផលនឹងមកវិញបាទគឺផលដណ្ដើមដូចជាខ្ទឹមដូចយើងនិយាយអញ្ចឹងមនុស្សដែលកំពុងដាំក្របស្លែកនឹងបានផលមកជាក្របស្លែកវិញគឺពលក៏ប៉ុន្តែតតែសង្គមនឹងទាំងអស់ប្រកាន់ទស្សនៈកម្មផលរបៀបម្ដងកុំឲ្យពួកដែលជាអ្នកជិះជាន់គេនឹងបំភ្លៃទស្សនៈនឹងទៅជាទៅធ្វើជាសង្គ្រាមចិត្តសាស្ត្រទៅវិញដូច្នេះបើយើងចាញ់សង្គ្រាមចិត្តសាស្ត្រនេះគឺយើងស្ថិតនៅក្រោមការជិះជាន់របស់គេរហូតហើយរបស់គេដែលយើងនិយាយនេះគឺរបស់អ្នកជិះជាន់ដែលជាខ្មែរដូចគ្នាហើយនឹង អនាគតបរទេសដែលជិះជាន់ពីលើខ្មែរទៅទៀតជាន់ទៀតគឺគេយល់ថាខ្មែរនឹងកំពុងយល់ខុសកំពុងអាចបំភ្លៃបានកំពុងអាចបង្វិលការយល់ដឹងរបស់ខ្មែរបានឲ្យខ្មែរជឿលើអ្វីជាព្រេងវាសនាជាអ្នកដតីជាអ្នកកំណត់ឲ្យដូច្នេះហើយបានជាខ្មែរមិនអាចចេញទៅណាបានដូច្នេះបើសិនជាយើងយល់ថាអ្វីដែលយើងធ្វើយើងនឹងទទួលផលរបស់យើងហើយយើងជឿលើសមត្ថភាពរបស់យើង យើងនឹងអាចទៅរួចយើងនឹងអាចរំដោះប្រទេសយើងចេញពីនឹមអាណានិគមនឹងការជិះជាន់របស់ជនប្រជាកម្មបានបាទលោកវចនៈចុងក្រោយមួយទៀតតើលោកមានទស្សនៈងាយស្រួលណាមួយទេចង់ឲ្យលោកជួយលើកឡើងក៏ដូចជាផ្ដាំផ្ញើទៅកាន់ប្រជាពលរដ្ឋខ្មែរនឹងថាធ្វើយ៉ាងណាដើម្បីឲ្យគាត់នឹងងាកចេញពីមនោគមវិជ្ជា ដែលអ្នកដឹកនាំបានសាបព្រោះទៅឲ្យគាត់តាក់ទងទៅនឹងទស្សនៈព្រំលិខិតនឹងកម្មផលនោះបាទបាទដូចខ្ញុំនិយាយមិនខ្ញុំសូមផ្ដាំផ្ញើឲ្យបាទថាយើងត្រូវហាត់ពុតយ៉ាងរៀនសូត្រយ៉ាងម៉េចឲ្យអាចរំដោះចិត្តគំនិតយើងចេញពីការជិះជាន់របស់ចិត្តគំនិតនេះទីមួយទៅធ្វើឲ្យបានបាទហើយអានឹងដើម្បីធ្វើជារបស់មួយដែលពិបាកធ្វើពីព្រោះចរន្ត របស់សង្គមនឹងគេកំពុងចរន្តកំណត់របស់សង្គមនេះគេកំពុងទៅទិសដៅមួយផ្សេងទិសដៅរបស់គេហើយចំណែកយើងចង់រំដោះខ្លួនចេញពីចរន្តនៃសង្គ្រាមចិត្តសាស្ត្រនឹងយើងត្រូវដើរទិសដៅផ្ទុយពីគេណាដូច្នេះជាសង្គ្រាមជាសង្គ្រាមចិត្តសាស្ត្រឬក៏ជាបដិវត្តចិត្តសាស្ត្រណាយើងដើរទៅរកទិសដៅរបស់យើងគេគេថាយើងរងគ្រោះដោយសារអំពើរបស់យើងអាក្រក់ពីមុនណា គេថាអញ្ចឹងបាទគេចោតយើងអញ្ចឹងហើយចំណែកពួកគេស្រួលនឹងគេថាមកពីអំពើល្អរបស់គេមុនបាទគេស្រួលនឹងគេជិះជាន់វិញណាគេយល់ថាអញ្ចឹងគេកើតមកសម្រាប់ជិះជាន់យើងអញ្ចឹងចំណែកឯយើងគឺកើតមកសម្រាប់ឲ្យគេជិះជាន់អញ្ចឹងអានឹងជាកម្មផលគឺជាព្រេងវាសនាមកអញ្ចឹងគេឲ្យយើងចំណែកឯយើងដែលចង់រំដោះខ្លួនយើងមិនត្រូវយល់អញ្ចឹងទេយើងយល់ថាអ្វីសកម្មភាពទង្វើដែលគេកំពុងជិះជាន់យើងនឹង អ្នកដែលជិះជាន់នឹងរងទទួលនៅថ្ងៃណាមួយមកវិញដោយដែលគេកំពុងធ្វើនោះដោយការយល់ឃើញរបស់យើងណាទៅលើសមត្ថភាពរបស់យើងដើម្បីរំដោះចិត្តគំនិតយើងនឹងចេញពីគេគឺជាការដើរទៅតាមចរន្តគំនិតមួយដែលផ្ទុយពីចរន្តគំនិតរបស់សង្គ្រាមចិត្តសាស្ត្ររបស់គេណាគឺយើងដើរទៅទិសដៅផ្ទុយមួយទៀតខុសពីគេបើន័យថាយើងប្រឆាំងគំនិតរបស់គេហើយអានេះ មិនមែនប្រឆាំងខុសពីក្រមសាស្ត្រជាណាមកទេគឺប្រឆាំងទៅតាមក្រមសាស្ត្រណាមកដូចយើងបានពន្យល់ពីចំណុចទី1និងចំណុចទី2ខាងលើហើយអ្វីទៅជាទស្សនៈកម្មផលកម្មផលដែលយើងពន្យល់នៅចំណុចទី2ហ្នឹងគឺយើងជាអ្នកធ្វើយើងជាអ្នកទទួលបាទយើងនឹងអ្នកណាក៏ដោយមនុស្សណាម្នាក់ក៏ដោយនេះអ្នកណាធ្វើហើយដល់អ្វីបានជានៅប្រទេសកម្ពុជាអ្នកធ្វើវាទៅជាមិនបានធ្វើអាក្រក់វាទៅជាបានទទួលល្អយើងឆ្លងហើយហ្នឹងមកពីអី
đã cúc tại khốn có bật tay chết cầm nứt cái ác vừa đầm ná từ kịch riêng là vậy đòi sẽ lấy bàn mà thế nè cái này nó ngay đây đại khang mà phật chết cầm nứt cứ chia trai múc cứ chia nè đắc non khốn rồi bao dương rụp cai rồi bao dương cũng khá nè bởi vì đáp dốc chết cầm nứt dương bán thì tuốt ra chất cầm nứt dương bán thiết cứ dương chó bát tuốt bấy kỳ đo dương tranh bị cúc của dương này cho cúc cả đại mà thế nè bị khóc lên lại ở dưới tiên nó ngập cho mặt vì chỉ bỏ rớt máy trời dùng ấy nơi lực cao cao chết dương là người dây phí chùm hố to xú chất cầm nứt nâng mà cá tới thương một mạch thì bước về tới chùm hố môi muôn mất bất bật cấp à chất cầm nứt này kết tư tôi phí trả rõng nơi xin kìm chất ra bỏ kì hái cứ ớt mai mà vinh tì cứ tới tôi là hột bạn chứ nè bà dương tới tôi bà hai mà mai phí mai hái dương thả lọc mà bài tàm kì bánh cứ cứ rút nạ đo sạp cứ nạ đo sạp hay sạp tiền ớ sạp tiền hùng cung đôi dương này dưới nơi khăn nóng dành bộ chia và chỉ chất mai nhé nói khá nhé khi ai thua dành bộ chia bán một cái chất cầm nước dưới nước mình ai cực cồn từ lửa khuôn từ lửa rút cài ra mọi dương bán dương ớt miên ca và đánh nhà chất tất bất cập dương nơi miên ca rìa rệt còn lại nữa đôi chân này dương nâng vị phía rương nâng nâng sắp ra cào cào tiết chỉ phải xem muốn ngay khuôn khi mà phải bay tổ la chứ nằm mà con tầm mùa hỏi ca sử dụng បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីបាទលោកអ្នកទើបតែបានតាមដានស្ដាប់នៅនាទីទស្សនមតិពលរដ្ឋខ្មែរក្រោមប្រធានបទព្រំលិខិតនិងកម្មផលឃើញថាមកដល់ទីចុងបញ្ចប់នៃកម្មវិធីហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តដែលបានតាមដានស្ដាប់ហើយចុងក្រោយនេះមួយទៀតក៏សូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងប្រចាំសប្ដាហ៍គឺលោកវចនៈ ដែលបានចំណាយពេលវេលាមកបកស្រាយទៅនឹងប្រធានបទរបស់យើងបាទសូមអរគុណសូមជម្រាបលាលោកវចនៈបាទបាទខ្ញុំក៏សូមអរគុណលោកសវណ្ណរទីដែរហើយក៏សូមអរគុណមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ដែលបានផ្ដល់ភក្តីភាពដល់ខ្ញុំហើយខ្ញុំសូមតែជាថានឹងវិលមកជួបវិញនៅសប្ដាហ៍ក្រោយសូមអរគុណនិងសូមជម្រាបលាសូមជម្រាបជូនលោកសវណ្ណរទីដែរបាទ ยอมใจทลีอาโซปนเปตรอชียมสรายหลอนลือกรุบตี
bất chấp hoặc đánh ca anh mới trái răng khmer chiếm lúc đai đạch nhớ đâu tục lối xa
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ